បាទខ្ញុំបានមកបន្តិចបាទថ្ងៃនេះពិតជាពិសេសបាទគឺមានកដោអនុស្សាវរីយ៍បាទថែមជូនបងប្អូនសម្រាប់បងប្អូនដែលទិញមកកំពូល smartphone ប្រហែលស្រីនេះបាទខ្ញុំបានមានប្រភេទបាទ S10 Plus បាទ S10 Plus នេះមានទាំងអាមេរិកនិងមានទាំងកូរ៉េបាទប្រភេទអេក្រង់បាទ Dynamic AMOLED និង model នេះថ្មមាន 4000 mAh និងកាមេរ៉ាដល់តែ3គ្រាប់បាទកប់ស្រីតែម្ដងនិងកាមេរ៉ាមុខបាទមាន1គ្រាប់និង ultra wide ចំពោះកាមេរ៉ាមុខបាទ 10 megapixel ចំពោះ model នេះគឺមានការពារជម្រាបទឹកនិងស្កែនកម្រិតដៃនៅអេក្រង់សម្រាប់បងប្អូនដែលចង់បានតម្លៃពិសេសបាទលក់ជូនបងប្អូនតែ $495ដុល្លារទេចំពោះ S10 Plus និងបងប្អូនចង់បានបាទកដោអនុស្សាវរីយ៍បូកជាមួយឆ្នាំងសាកកាសនិងបូកការធានាជូន1ខែបាទខ្ញុំបាន free កដោអនុស្សាវរីយ៍ជូនបងប្អូនបាទគឺកែវទឹកដ៏ស្រស់ស្អាតមួយនេះបាទលក់ជូនបងប្អូនតែ410ដុល្លារទេសម្រាប់បាទ S10 Plus បាទទាំងអាមេរិកទាំងកូរ៉េបាទនឹងមួយទៀតគឺប្រភេទបាទ S10 5G បាទ S10 5G នេះគឺកំពូល smartphone ដែលទៅតែនឹងចេញក្រោយគេបាទមានតែបាទពណ៌ស្មៅនិងពណ៌គេហៅថាសំទោសបាទពណ៌ខ្មៅនិងពណ៌គុជបាទចំពោះពណ៌ខ្មៅនេះគឺ RAM 8G 256G អេក្រង់ Super AMOLED Dynamic AMOLED ដូចគ្នានិងថ្មជាង 4000 mAh និងអេក្រង់ធំកាមេរ៉ាកប់ស៊េរីនិងកាមេរ៉ាមុខច្បាស់ទូលាយតែម្ដងបងប្អូនដែលត្រូវការបាទ model នេះS10 5G បាទដែលទៅតែនឹងចេញប្រហែលខែនេះទេមាញ់នតិ smartphone ផ្ដល់ជូនតែ$540ទេបាទសំទោស$540និងមានកញ្ចប់បាទអនុស្សាវរីយ៍ជូននិងមានគេហៅថាឆ្នាំងសាក skin UV ហើយនឹងបាទឆ្នាំងសាកកាសស្រោម skin បូកជាមួយនឹងបាទកដោអនុស្សាវរីយ៍ខ្ញុំបាទលក់ត្រឹមតែ$560បូកការធានាជូន1ខែបាទនឹងមានកដោអនុស្សាវរីយ៍ថែមជូនមកកែវទឹកស្អាតស្អាតបាទជាពិសេសគឺមាន Note 9បាទ Note 9នេះគឺប្រភេទបាទឆ្នាំផលិតបាទ2018ដែលមានអេក្រង់ដែលមានពណ៌ដល់តែ4បាទមានខ្មៅមាន Gold មានប្រាក់ហើយនិងមានស្វាយបាទចំពោះ model នេះគឺ RAM 6G និង 128G និងទម្ងន់200មីក្រាមបាទជាពិសេសគឺ model នេះគឺល្អប្រើមែនទែនតែម្ដងបាទតម្លៃល្អផ្ដល់ជូនតែ495ដុល្លារនិង395ដុល្លារនិង410ដុល្លារបាទអញ្ចឹង395 410ចំពោះ Note 9សម្រាប់បងប្អូនដែលត្រូវការបាទ complete តម្លាក់លេខនិងផ្ដល់ជូនកាដូពិសេសជូនគឺមានកែវទឹកអនុស្សាវរីយ៍ជូនសម្រាប់បាទ model មួយនេះដែលជាកាដូបាទថែមជូនក្នុងឱកាសបុណ្យជុំបិណ្ឌបាទអញ្ចឹងភ្ជាប់ជាមួយមួយទៀតគឺ Note 8បាទ Note 8នេះខ្ញុំបាទមានតែ4ពណ៌ទេបាទអញ្ចឹង grade A ទាំង4តែម្ដងបាទអញ្ចឹងមានពណ៌ខ្មៅពណ៌ប្រាក់ពណ៌ gold និងពណ៌ខៀវបាទចំពោះតម្លៃ Note 8នេះខ្ញុំបាទផ្ដល់ជូនតែ250ដុល្លារទេបាទ250ដុល្លារមានឆ្នាំងសាកមានកាសមាន skin បាទមានស្រោមជូនបាទសម្រាប់បងប្អូនដែលត្រូវការ model នេះគឺមានថែមជូនមកកែវទឹកដ៏ស្អាតមួយទៀតអញ្ចឹង250ដុល្លារ full set ទៅហើយបាទគឺចោះខ្លាំងមែនទែនតែម្ដងចំពោះ Note 8បាទលក់ជូនតែ250ដុល្លារទេគឺមានឆ្នាំងសាកកាសបូកជាមួយនឹង skin ហើយនឹងស្រោមអា UV មួយទៀតហើយបូកជាមួយនឹងការធានាជូនមួយខែថែមជូនកែវទឹកមួយទៀតបាទនឹងប្រភេទ model មួយទៀតចុងក្រោយបងប្អូនមកគឺ S9 Plus បាទ S9 Plus នេះគឺ RAM 6G បាទ 64G នឹងប្រភេទ model នេះគឺមានអាយក្រូការពារទឹកស្កេនកម្រៃដៃនិងកាមេរ៉ាមានដល់តែ2គ្រាប់នៅខាងក្រោយនិងកាមេរ៉ាមុខ1គ្រាប់បាទសម្រាប់បងប្អូនដែលត្រូវការបាទ model នេះថ្មកាន់ដល់តែជាង 3000 mAh ផ្ដល់ជូនត្រឹមតែ270និង290ដុល្លារទេនឹងបាទ RAM 6G 256G ខ្ញុំបានផ្ដល់ជូនតែ310ដុល្លារទេបាទអញ្ចឹងគឺតម្លៃពិសេស
បោការធានាជូនមួយខែនឹងមានឆ្នាំបាទបាទមានកែវទឹកថែមជូនមួយដ៏ស្អាតអញ្ចឹងតម្លៃនេះគឺ special សម្រាប់បាទមុនឱកាសបងជុំបិណ្ឌខាងមុខនេះខ្ញុំបានក៏មានការដេញថ្លៃរៀងរាល់ថ្ងៃបាទគឺ50 model សម្រាប់ជូនបងប្អូនកុំភ្លេចបាទជួយ share វីដេអូនេះនិងចែករំលែកវីដេអូនេះទាំងអស់គ្នាខ្ញុំបាទសូមអរគុណបងប្អូនទុកជាមុនអញ្ចឹងខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ